នៅថ្ងៃពុធទី9តុលា2024ជាថ្ងៃប្រកាសជ័យលាភីណូបែលគីមីវិទ្យាដែលឆ្នាំនេះត្រូវបានប្រគល់ទៅឲ្យអ្នកស្រ ாய் ជ្រាវជាតិអាមេរិកដេវីតបេកឃើនិងដៃគូអង់គ្លេសអាមេរិកដេវីត hasabis និង jon jempel បើតាមគណៈកម្មការ nobel អ្នកស្រ ாய் ជ្រាវទាំង3បានរកឃើញនឹងទំលៃចំងល់ដែលគេចង់ដឹងតាំងតែពីយូរមកហើយទាក់ទងនឹងរចនាសម្ព័ន្ធរបស់ protein ជីវគីមីវិទូ david becker អាយុ62ឆ្នាំបានសិក្សារកឃើញនៅអ្វីដែលគេគ្មានសង្ឃឹមយល់ស្ទើរតែសោះគឺសំណានដ៏ថ្មីស្រឡាងមួយរបស់ protein ជាទូទៅ protein ផ្គុំឡើងដោយអាស៊ីតអាមីណេប្រមាណមួយ ហើយមកខុសខុសគ្នាហើយនៅឆ្នាំ2003បានសិក្សាផ្នែកលឺសារធាតុដ៏ចាំបាច់ទាំង lain នៃជីវិតលោកដេវីតបេកឃើបានវិភាគនិងកំណត់ចេញនៅទម្រង់រចនាសម្ព័ន្ធប្រូតេអ៊ីនថ្មីខុសពីទម្រង់ប្រូតេអ៊ីនដែលគេស្គាល់ពីមុនទាំងអស់ ចំណែកឯដីគូ데미스ハサビスនឹងចនចំពើបានសម្រេចក្តីស្រមៃចំណាស់50ឆ្នាំរបស់អ្នកស្រ ாய் ជ្រាវដោយអាចកំណត់បានជាមុននៅរចនាសម្ព័ន្ធរបស់ប្រូតេអ៊ីនដោយក្រានតែមានសម្ណាក់អាស៊ីតអាមីនេ Demis Hasabis អាយុ48ឆ្នាំនឹងជន់ចម្ពើកើតនៅឆ្នាំ1985បានដឹកនាំ Google DeepMind និងសម្រេចផលិតផលនៅឆ្នាំ2020រោគឃើញគំរូបញ្ញាសិបបនិមិត្ត AlphaFold2 សម្រាប់កំណត់រចនាសម្ព័ន្ធប្រូតេអ៊ីន របបគំហើញថ្មីទាំងពីររបស់អ្នកស្រាវជ្រាវទាំងបីបានផ្ដល់ទស្សនៈវិស័យថ្ុំទូលាយណាស់នេះគឺជាការកោតសរសើររបស់គណៈកម្មាធិការប្រយោគណូបែលដោយបញ្ជាក់ថាតាំងតែពីឆ្នាំ1970មកអ្នកស្រាវជ្រាវបានសាកល្បងកំណត់រចនាសម្ព័ន្ធរបស់ប្រូតេអ៊ីនតាមរយៈសំណាកអាស៊ីតអាមីណេដែរតែធ្វើមិនច្បាស់នឹងជួបការលំបាកខ្លាំងពេក ក៏ប៉ុន្តែដោយមានចំនួន2បញ្ញាសពនិមិត្តអ្នកស្រាវជ្រាវអាចកំណត់បានស្មារត្យរចនាសម្ព័ន្ធប្រូតេអ៊ីនដែលមានប្រមាណជាង200លានប្រភេទបានស្ទើរតែទាំងអស់ លោក hasabis បានអះអាងปรับទីភ្នាក់ងារសាព័ត៌មានថាពួកលោកបានប្រើគ្រប់បច្ចេកទេសកវិជាទំនើបផ្នែករៀនដោយស្វ័យប្រវត្តិនិងរចនាសម្ព័ន្ធរបស់ប្រូតេអ៊ីនដែលโรคឃើញក្នុងអំឡុងពេល50ឆ្នាំមកនេះទាំងអស់ទៅអាចសម្្រាច់បង្កើតប្រព័ន្ធមួយមានសមត្ថភាពโรคឃើញរចនាសម្ព័ន្ធនៃគ្រប់ប្រូតេអ៊ីនរបស់វិជាសាស្ត្រ ការ២ឆ្នាំ២023ជ័យលាភីគីមីវិទ្យាបានទៅអ្នកស្រាវជ្រាវអំពីធាតុអត់ណានូឬក៏ចំណុចកង់តិច